លីហេងរបបលោកហ៊ុនសែននៅពេលនេះអ្វីអ្វីសាច់តែចិត្តគាត់ហើយប្រជាពលរដ្ឋខ្មែរទាំងអស់បើមិនងើបទេគង់តែដល់ពួកគាត់មិនខានឡើយត្រឹមត្រូវអានឹងលួចដោកបណ្ឌិតកែមលីគាត់មានប្រសាសន៍អញ្ចឹងអត់ខុសទេបងប្អូនគឺរបបលោកហ៊ុនសែននេះពេលនេះគឺគាត់ធ្វើអ្វីដែលគាត់នឹកឃើញអញ្ចឹងអឧក្រិដ្ឋកម្មអនឡាញនេះដែលមន្ត្រីមួយចំនួនដែលនៅក្រោមអាវ៉ាតគាត់ដែលឆ្លៀតដើម្បីផលប្រយោជន៍ខ្លួនគាត់មិនបានចូលនៅក្នុងប្រព័ន្ធលោកហ៊ុនសែនទេឥឡូវលោកហ៊ុនសែនចាប់យកមកធ្វើជាឈ្នន់ដើម្បីបោកសហរដ្ឋអាមេរិកថាគាត់កំពុងតែបង្ក្រាបឧក្រិដ្ឋកម្មអនឡាញនេះតាមការពិតអត់ទេហើយកុំថាសហរដ្ឋអាមេរិកគេអត់ដឹងគេនៅតែដឹងអញ្ចឹងឥឡូវនេះបងប្អូនមើលតាមផ្ទះល្វែងណាឧក្រិដ្ឋកម្មអនឡាញចូលផ្ទះល្វែងចូលផ្ទះខ្ទមទៅហើយលែងទៅផ្ទះធំអូគេឆ្លាតណាស់អាគារដែលធំធំគេធ្វើនៅតាមជីដែននៅកោះកុងនៅអីលែងចូលមកចូលអាផ្ទះល្វែងតូចតូចចូលផ្ទះវីឡាចូលផ្ទះល្វែងឥឡូវចូលដល់ខ្ទមសង្កសីទៀតគេធ្វើជាសង្កសីទៀតសួរចៅហ្វាយស្រុកអត់ដឹងចៅហ្វាយខេត្តអត់ដឹងមេភូមិអត់ដឹងមេឃុំអត់ដឹងគេដឹងក៏ប៉ុន្តែអ្នកណាដែលនៅក្នុងប្រព័ន្ធគេគឺអត់មានបញ្ហាក៏ប៉ុន្តែខ្ញុំសុំផ្ដាំទៅចៅហ្វាយស្រុកក៏ដោយមេឃុំក៏ដោយណាអស់លោកការពីអផលប្រយោជន៍នឹងដែលថានៅក្នុងបណ្ដាញរបស់គេអស់លោកអត់ហ៊ានចាប់នៅពេលដែលគេមកចាប់ដែលគេតច្រកគេចាប់គេចោតអស់លោកនឹងឯងអស់លោកត្រូវប្រយ័ត្នអានឹងបើមិនចឹងឯងអស់លោកគ្រោះថ្នាក់អត់មានអ្នកណាទេវិចិត្រសួស្ដីវិចិត្រពីចម្ងាយបាទណាអស់លោកនឹងឯងអត់មានណាទេអញ្ចឹងអស់លោកត្រូវប្រយ័ត្នពេលនេះចុះទឹកកពើឡើងលើខ្លាបើអស់លោកមិនចាប់ថ្ងៃក្រោយគេចោទថាអស់លោកនឹងចូលរួមជាមួយនឹងឧក្រិដ្ឋកម្មអនឡាញនៅពេលដែលគេតច្រកគេហើយបើអស់លោកចាប់ត្រូវមិនត្រូវរឿងទៀតតែបើសម្រាប់ខ្ញុំអស់លោករីការចាប់ប្រសើរជាងអត់ចាប់ព្រោះថ្ងៃក្រោយចង់មិនចង់ក៏អស់លោកនឹងឯងជាប់បន្ទាក់ហនុមានក្រុងអង្គរពេលណាក្រុម23ដុល្លារចូលស្រុកខ្មែរឬចូលតាមថៃឬខណៈដែលសំរងស៊ីត្រូវថៃកំពុងបកអាក្រាតថាជាអ្នកញុះញង់និងហុចដងដាវទៅឲ្យចោលសៀមអារឿងចូលស្រុកគ្មានពេលថាអត់ទេគាត់តែចូលតាមណាយើងមិនដឹងហើយរឿងដែលសំរងស៊ីញុះញង់អីអានឹងសិទ្ធិភាសាបោកប្រាស់ទេហនុមានយល់ទេភាសាហនុមានឯងហ្នឹងឯងដែលថាពេលណាក្រុម23ដុល្លារចូលស្រុកខ្មែរយើងមិនចូលក៏ប៉ុន្តែយើងធ្វើការជាមួយនឹងអន្តរជាតិដដែលណាស្មានថាសហរដ្ឋអាមេរិករាល់ថ្ងៃហ្នឹងដែលចេញការចាប់ខ្លួនអ្នកនេះអ្នកនោះដាក់អីហ្នឹងមិនគ្មានព័ត៌មានពីអ្នកប្រជាធិបតេយ្យហើយតែនឹងយើងបាច់និយាយទេកន្លែងខ្លះយើងប្រមិតទុកក៏ប្រមិតទុកទៅមិនបាច់ឆ្លើយជាមួយគាត់ទេណាលោកប្រធានសំរងស៊ីហុចដងឲ្យថៃបើហុចដងឲ្យថៃមិនបានរដ្ឋាភិបាល23ដុល្លារប្តឹងថៃទៅតុលាការ ICC មិនបានចឹងចេះគិតផងណាបងសរិទ្ធបាទសួស្តីពីចម្ងាយបាទសូនវេហាបាទត្រូវបងអរគុណអាភពស្នេហ៍ត្រូវការយុត្តិធម៌ត្រូវការយុត្តិធម៌ហ៊ុនសែនវាធ្វើបាបខ្មែរប៉ុណ្ណឹងហើយពលរដ្ឋនៅតែមិនព្រមភ្ញាក់ខ្លួនទៀតខ្ញុំឆ្ងល់មែនខ្មែរអើយល្មមដឹងខ្លួនហើយថ្ងៃមុខខ្មែរបាត់ប្រទេសដូចចម្ប៉ាមិនមែនគាត់អត់ចង់ទេបងគាត់ចង់ក៏ប៉ុន្តែនៅក្នុងកលៈទេសៈនេះរៀបរចនាសម្ព័ន្ធនៅក្នុងស្រុកមិនទាន់ដំណើរការហើយម្យ៉ាងទៀតពលរដ្ឋខ្មែរមិនទាន់ដល់កកបងកាលណាដល់កកអានឹងគឺគាត់ងើបហើយគាត់ស្ទុះហើយបាទហនុមានទៀតបាទហនុមានអានហនុមានតិចចុះយកគាត់ធ្វើវិធានបទតិចឃើញតែឮថាចូលនោះតាំងពី9វិច្ឆិកាមកដល់ពេលនេះគឺ0លោកឯងមិនគ្រាន់បើប្រាប់ហ៊ុនសែនថាបើឲ្យចូលលើហ៊ុនសែនពេល9វិច្ឆិកានឹងយកលុយប្រមាណ10លានយកទៅឲ្យថៃចាយតាទេណាសូម្បីអ្នកយាមម៉ូតូនៅប្រទេសថៃក៏បានលុយពីហ៊ុនសែនដែរណាជំនាន់ហ្នឹងប្រកាសសិទ្ធិប្រាប់គេថាចូលមកអញមានកំភ្លើងយន្តចាំទទួលតែទីបំផុតបិទជើងកប៉ាល់ហោះទាំងអស់ពេលនោះណាថ្នាក់ដឹកនាំសង្គ្រោះជាតិទិញកប៉ាល់ហោះឲ្យលោកប្រធានណាសុកចិត្តចំណាយលុយទិញ2ខ្សែមកពេលចេញដំណើរនឹងទិញ2ខ្សែខាងបារាំងក៏ទិញខាងក្រុមហ៊ុនមួយផ្សេងទៀតក៏ទិញគឺទិញ2ខ្សែដើម្បីអីបើក្រុមហ៊ុនមកឲ្យឡើងអញឡើងអាក្រុមហ៊ុនមួយទៀតតែបិទទាំងអស់លោកហ៊ុនសែនបិទទាំងអស់ខ្លាចកុំថាឡើយខ្លាច ខ្លួនលោកប្រធានសំរងស៊ីតែសំលេងលោកប្រធានសំរងស៊ីនឹងក៏ហ៊ុនសែនខ្លាចរហូតមកដល់ឥឡូវដែរយល់ទេហនុមានណាហនុមានអត់រឹតមិនមែនហនុមានមានរឹតទេផ្ដាំទៅប្រាប់មេលោកឯងផងណាតបើកមកបើកទាំងលោកប្រធានសំរងស៊ីបើកទាំងយើងទាំងអស់គ្នាចូលគ្មានណាមួយអត់ចូលទេកលៈទេសៈហ្នឹងបើកមកគ្រាន់បើអូខេកម្លាយ H បាទសួស្តីបងប្អូនទាំងអស់គ្នាបាទអរគុណឮថាព្រឹកមិញម៉ោង1ព្រឹកមានផ្ទុះអាវុធនៅលើដីថៃឈ្លានពានបាន4គ្រាប់អាចបងប្រហែលថ្ងៃនេះគឺថៃឆ្កឹះឆ្កៀវពលទាហានយើងនៅតាមព្រំប្រទល់ខ្លាំងណាស់ក៏ប៉ុន្តែដោយបញ្ជាពីលើទៅអត់ឲ្យតអញ្ចឹងគ្នាសុកចិត្តរងរបួសរងអីក៏ទ្រាំដែរខ្ញុំសូមតសើពលទាហាននៅទីហ្នឹងហើយណាដែលគេជន់កកយើងប៉ុណ្្នឹងហើយយើងនៅតែមិនហ៊ានតដោយសារមេបញ្ជាមេបញ្ជាហើយមេនេះបងប្អូនពិចារណាទៅណាគ្រោះថ្នាក់ណាស់កលៈទេសៈនេះគឺរបបលោកហ៊ុនសែនគឺគិតតែពីផលប្រយោជន៍គ្រួសារគាត់ទេគាត់អត់មានខ្វល់ប្រយោជន៍ពីជីវិតរបស់ប្រជាពលរដ្ឋឬមកប្រទេសហ៊ានអីទេរដ្ឋារដ្ឋាប្រទេសជាតិប្តឹងឬមិនប្តឹងបងប្រទេសជាតិប្តឹងឬមិនប្តឹងលោកហ៊ុនសែនគាត់មានហ៊ានប្តឹងខ្មោចយកអីគាត់មកដល់ពេលនេះអង្កលដែលលើកមុននោះគឺសភាគាត់យកទៅសភានៅស្រុកខ្មែរហ្នឹងសភាលើកដៃថាឲ្យប្តឹងទៅតុលាការ ICJ ទីបំផុតហ៊ុនម៉ាណែតបោកអត់មានប្តឹងអីរហូតមកដល់ពេលនេះហ្នឹងស៊ីតាច័ន្ទអាឆេងបាទសួស្តីពីយ៉ាងងាយបាទចន្ទថាម៉ែនបាទសួស្តីសុវណ្ណស្អីករុណាកេតយោឈ្មោះដល់ហើយគាត់អត់ហ៊ានប្តឹងទេហើយរាល់ថ្ងៃនេះបើលោកហ៊ុនសែននៅមានចិត្តស្រឡាញ់ជាតិថៃវាធ្វើសពបែបសពយ៉ាងប្តឹងទៅ23ដុល្លារពួកថៃអត់អាចប្រកែកបានពី23ដុល្លារទេបងប្អូនកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារថៃអត់អាចប្រកែកបានទេព្រោះថៃទៅយកហត្ថលេខានៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ91នេះដែលមានមហាអំណាចទាំង5គេជាសាក្សីអញ្ចឹងអត់អាចប្រកែកបានទេតែលោកហ៊ុនសែនមិនហ៊ានយកអាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះយកមកប្រើទេបងប្អូនអត់ហ៊ានទេដោយសារអីគាត់មិនគោរពច្បាប់23ដុល្លារគាត់មិនគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសដោយសារអីដោយសាររឿងសេរីភាពរបស់ប្រជាពលរដ្ឋសិទ្ធិមនុស្សសេរីភាពអត់យកមកប្រើអញ្ចឹងគាត់អត់ហ៊ានប្តឹងគេទេហើយបើកាលណាប្តឹងគេទៅនៅពាក់ព័ន្ធខាងកើតដីភូមិហេងសំរិនក៏ថាចូលគេហើយហ្នឹងណាឥឡូវមកដល់ថៃគេយក72កន្លែងហើយលោកហ៊ុនសែនថាអត់ទាន់បាត់ដីខ្មែរផងណាម៉ែនវិសុទ្ធកម្មបាទសួស្តីពីទូអរគុណណាមកដល់ពេលនេះលោកហ៊ុនសែនអត់ទាំងហ៊ានកម្រើកអីទៅហើយហ្នឹងហើយឥឡូវគាត់ដើរទៅតាមខេត្តធ្វើប្រជាវិថុតដើម្បីបោកពិភពលោកបោកពលរដ្ឋខ្មែរទីបំផុតគាត់អ្នកដឹកនាំប្រទេសគាត់អត់ដឹងថាអាក្រិតកម្មអនឡាញនឹងកើតពីពេលណាមកចូលតាមណាហើយគេលួចលុយយ៉ាងម៉េចលោកហ៊ុនសែនមិនបានធ្វើពើតិចទេវតាដាក់ទោសណាបច្ចុប្បន្នហ្នឹងអាធ្វើពើហ្នឹងវាច្រើនតែទេវតាដាក់ទោសអត់ទេនិយាយពិតពិតទៅថ្នាក់ដឹកនាំលោកអើយលោកខ្ញុំសុំវនិយាយពិតពិតទៅកុំឲ្យបោករាសតទៅទៀតហើយបើមេអក្រិតកម្មអនឡាញចិនស៊ីនៅជាមួយលោកលោកអត់ដឹងផងហ្នឹងមានណាដឹងទៀតឡើយបងប្អូនពិចារណាមើលហើយលោកខ្លាចស្រែកថាស្ពៃបងប្អូនអ្នកទិញឃើញខ្លួនឯងយកទៅស្ងោខ្លួនឯងមិនចេះមើលខ្លួនឯងទេឥឡូវចិនស៊ីនៅជាមួយលោកឧក្រិដ្ឋកម្មអនឡាញលោកចាប់បញ្ជូនយកទៅប្រទេសចិនលោកអត់ដឹងទៀតមានណាដឹងមិនឆ្លើយមើលបោកគេបោកម្លឹងម្លឹងឥឡូវខ្ញុំឡងអាសម្ដីលោកនឹងត្រឡប់មកវិញមានណាដឹងក្រៅពីលោកស្មាទោះបើសិនលោកនិយាយអញ្ចឹងមកនៅប្រទេសញូហ្សេឡង់ណាគេយកម៉ាញ់លោកយកទៅពិនិត្យមើលថាតើត្រឹមត្រូវឬមួយក៏ខុសប្រតិក្តីមែនអានឹងនិយាយពិតណានៅប្រទេសក្រៅគឺអញ្ចឹងណាគេយកទៅមើលហើយថាតើលោកនៅប្រតិក្តីឬមួយក៏ធម្មតាអត់ដែរប្រតិក្តីឬមួយមានបញ្ហាកម្លាយហ៊ុនសែនហ៊ានប្តឹងយួនសម្រាប់ហ៊ុនសែនចោលត្រឹមត្រូវ100%ហើយបើសិនជាលោកខ្លាចតាក់តងមកលោកប្រធានសំរងស៊ីទៅមនុស្សលោកប្រធានសំរងស៊ីហ្នឹងតែមូសមួយគាត់មិនចង់ស្លាប់ផងនិយាយត្រង់តាំងពីឆ្នាំ9 2014ម្លេះពេលដែលប្រជាជនខ្មែរធ្វើបាតកម្មរាប់លានអ្នកទៅហើយហ្នឹងបើលោកប្រធានខ្លាចនឹង ខ្មែរហូឈាមនឹងហើយបានគាត់សុកចិត្តចរចាចូលសភាវិញនោះគឺដោយសាររឿងហ្នឹងបើអត់ទេហ្នឹងគឺរបបលោកហ៊ុនសែនបែបដួលពីពេលហ្នឹងមកហើយព្រោះខ្មែរបាតកម្មរាប់លានអ្នកបាត់ទៅហើយហើយរាប់លានអ្នកហើយលោកមិនអាចទៅស្លាប់គាត់បានទេពេលហ្នឹងអូទៅក្រសួងណាក៏ខ្ទេចក្រសួងហ្នឹងហើយពេលហ្នឹងអូតែលោកប្រធានអត់ទេអត់មានចិត្តអីខុសខើអញ្ចឹងទេចឹងបើលោករើមិនរួចគេភ្ជុងកកលោកប្រធានជួយដោះស្រាយខ្មែរនឹងខ្មែរគ្មានអ្នកណាយកសត្រូវទេខ្ញុំសៅរាស៊ីក៏ដូចគ្នាធ្វើនយោបាយរាល់ថ្ងៃអត់មានទៅចង់ពីនឹងគ្រួសារលោកទេបន់ឲ្យគ្រួសារលោករីកចម្រើនទៀតនោះក៏ប៉ុន្តែឲ្យខ្មែរមានសេរីភាពវិញទៅគ្រួសារលោកក៏បានសុខខ្មែរបានសុខមកប្រទេសដូចគ្នាកុំបំរើគេទៀតដល់ពេលវេលាដែលខ្មែរត្រូវតែចរចាគ្នាហើយបើលោកនៅបំរើគេទៀតអាមេរិកជន់កកខ្មែរងើបឡើងមកខ្ញុំព្រួយចៅលោកនឹងរត់ទៅណាទៀតណាមិនត្រឹមតែលោកទេណាខ្មែរអត់បានទេណាអត់ដល់កកគាត់ងាប់ហើយចូលមក79ណាសងសឹកអ្នកណាស្លាប់ឪអញអ្នកណាស្លាប់កូនអញទាំងគេទាំងខ្ញុំសងសឹកដូចគ្នាអញ្ចឹងកុំឲ្យខ្ញុំនៅតែទទូចសូមឲ្យលោកហ៊ុនសែនគិតពីបញ្ហាហ្នឹងអញ្ចឹងឧក្រិដ្ឋកម្មអនឡាញងាកត្រឡប់មកវិញណាអ្នកដែលនៅក្រៅប្រព័ន្ធគេហៅថាត្រីងៀតឆ្លៀតពងកំពុងរត់ជន់គ្នាហើយបើខ្ញុំដឹងមានអ្នកខ្លះរត់ការដើម្បីឲ្យរួចពីពេលនេះពិបាករត់ការបន្តិចហើយព្រោះលោកហ៊ុនសែនគាត់ចង់យល់លេសអាហ្នឹងមន្ត្រីមួយចំនួនដែលជាខ្មែរសុទ្ធសាធដែលគាត់មិនសូវទុកចិត្តគាត់ឯងជាប់ពាក់ព័ន្ធតិចតួចគាត់ចោទតែម្ដងគុកអត់ថ្ងៃចេញទេហើយនៅក្នុងគណៈបកប្រជាជនអ្នកណាមួយដែលថាអត់ពុកអលួយបងប្អូនពុកអលួយស្ទឹងទាំងអស់ជំរាបសួរលោកពូសាន់នីគង់បាទពីចម្ងាយអ្នកណាក៏ពុកអលួយដែរក៏ប៉ុន្តែមន្ត្រីរាជការនៅក្នុងគណៈបកប្រជាជនហ្នឹងណាអ្នកខ្លះល្អច្រើនណាស់បងប្អូនប្រទេសខ្មែរសុទ្ធតែពួកខ្លាពួកស្អីពួកខ្ពើព្រាយបិសាចបែបកពើព្រាយបិសាចសម្លឹងឃើញប្រទេសខ្មែរជាកំណប់ទ្របចង់ត្របាក់ចង់លេបតាមការពិតអានឹងវាស៊ីសងយើងឯងប្រទេសណាក៏មានរបស់ធម្មជាតិអីល្អអញ្ចឹងដែរក៏ប៉ុន្តែដោយសារតែយើងអន់គេតបាក់គេលេបហើយហើយជាពិសេសតែយើងបែកបាក់សាមគ្គីគឺគេមើងងាយហើយបងប្អូននៅក្នុងផ្ទះគ្រួសារតូចយើងក៏ដូចគ្នានៅក្នុងគ្រួសារតូចយើងតែកាលណាយើងបែកបាក់បងប្អូនយើងបែកបាក់គ្នាគឺអ្នកក្រៅគេមើងងាយហើយគេមានសិទ្ធធ្វើអីអីដើម្បីដាក់លើយើងហើយគេមើលតែគេមើងងាយហើយគេគេគេសកត់កយើងហើយសារ៉ាបាទខ្ញុំភ្លេចខ្ញុំភ្លេចមែនបងរាស៊ីសារ៉ាសែមថាភ្លេចខ្ញុំភ្លេចមែនបងរាស៊ីអេអត់ភ្លេចទេគ្រាន់ថាតាមការពិតសារ៉ាស្គាល់ខ្ញុំក៏ប៉ុន្តែខ្ញុំតើឃើញមុខបានខ្ញុំចំណាំបាចំណាំឈ្មោះអញ្ចឹងខ្ញុំភ្លេចមែនណាដូចលោកប្រធានសំរងស៊ីអញ្ចឹងដែលលោកស្គាល់ទាំងអស់សកម្មជនមុខលោកស្គាល់ទាំងអស់ក៏ប៉ុន្តែវាច្រើនពេកមនុស្សរាប់លានអ្នកនៅពេលដែលលោកចុះទៅតាណាទៅកុំថាដល់លោកប្រធានសំរងស៊ីតខ្ញុំហ្នឹងក៏ជួបមុខត្រឹមម្ដងពីរដងអីហ្នឹងក៏អត់ចាំដែរហើយបើជួបញឹកអានឹងចាំទៅវិញចាំហើយងាយភ្លេចឯងបាទហេងហឿនបាទសួស្តីពីចម្ងាយអញ្ចឹងតាក់ទងរឿងដូចនគរបាលដែលនៅកពតអីហ្នឹងដែលគាត់ចុះទៅចាប់ឧក្រិដ្ឋកម្មអនឡាញធម្មតានគរបាលតែចុះទៅចាប់មនុស្សហ្នឹងចាប់សម្ភារៈហ្នឹងហើយអស់លោកអស់ហ្នឹងបើចាប់សម្ភារៈគេហើយដកហូតយកមកដល់ដកហូតយកមកយកមកទុកយកមកអីតាមផ្ទះខ្លួនឯងណាវាអត់ចូលនៅក្នុងអង្គភាពដល់អញ្ចឹងទៅត្រូវពាក់ព័ន្ធតាមចាប់នគរបាលធ្វើបាបនគរបាលខ្ញុំឮតំណែងមួយណាបងប្អូនមិនមែនតែនគរបាលទេសូម្បីតែខ្មែរយើងដែលធ្វើការនៅក្នុងកន្លែងឧក្រិដ្ឋកម្មអនឡាញដែលចិនជួលទៅធ្វើហ្នឹងណានៅពេលដែលគេចុះទៅចាប់គាត់ដឹងថាកន្លែងហ្នឹងវាមានកុំព្យូទ័រមានទូរស័ព្ទទូរស័ព្ទហ្នឹងសិតតែថ្មីថ្មីបើតាមខ្ញុំឮទូរស័ព្ទថ្មីថ្មីហ្មងគាត់លីមកកេះរត់ចេញមកហើយទូរស័ព្ទ iPhone 17អីថ្មីថ្មីចេះមកកេះហ្នឹងគាត់យកមកលក់បានមួយជាង1000បងប្អូនមកកេះហ្នឹងរាប់រយទូរស័ព្ទដល់អញ្ចឹងគាត់ខ្លាយទៅជាអ្នកធូធាមកប្រាវទៅសង់ផ្ទះសង់អីលាន់អញ្ចឹងទៅតែបន្ទោសកំហុសគាត់អត់បានទេអានឹងថាគាត់ដើរលួចគេក៏ដូចមិនលួចគេតែគាត់នៅធ្វើការជាមួយចិនហ្នឹងគេរត់ជន់គ្នាចិនរត់ចោលកន្លែងចោលអីហើយហើយគាត់នៅហ្នឹងគាត់ចេញមកគាត់ក៏ធ្វើការនៅហ្នឹងគាត់ដឹងកន្លែងគាត់លួចយករបស់គេមកអាហ្នឹងដូចរបស់ជ័យភ័ណ្ឌអញ្ចឹងដូចយួនដែលវាយចូលស្រុកខ្មែរហ្នឹងដល់មកដល់ស្រុកខ្មែរគាត់នឹងជូនដែលវ៉ាន់ពីភ្នំពេញបងប្អូន2ខែទៅ3ខែដឹកខ្ទេចពីទីក្រុងភ្នំពេញល្បិចពីលស៊ីពីលបងអរគុណណាគឺអានឹងរឿងហ្នឹងរឿងពិតអញ្ចឹងនគរបាលហ្នឹងនៅពេលដែលគាត់ទៅយករបស់គេហ្នឹង តែតាមកពិតតួនាទីរបស់នគរបាលដែលគាត់មានសមត្ថកិច្ចគាត់អត់ត្រូវយកមកដាក់ឯកជនគាត់ទេគឺគាត់សុំបីតែទូរស័ព្ទមួយក៏គាត់យកមកដាក់នៅក្នុងអង្គភាពគាត់ប្រមូលគាត់ត្រូវយកមកដាក់នៅក្នុងអង្គភាពតែគាត់គេហៅត្រីងៀតឆ្លៀតពងហ៎បងប្អូនណាបើត្រីងៀតឆ្លៀតពងអានឹងគ្រោះថ្នាក់មកអានឹងគឺខុសតាមកពិតបើសិនជាអ្នកដែលធ្វើការនៅទីនឹងថាគាត់យកអានឹងជារឿងមួយផ្សេងតែដល់ពេលសមត្ថកិច្ចដែលគាត់ទៅបង្ក្រាបគេហើយគាត់យកមកដើម្បីជាទុកនៅក្នុងខ្លួនគាត់អានឹងអត់ត្រូវទេអានឹងគេតាមចាប់អានឹងជារឿងមួយខ្ញុំមិនកាត់ជើងទេតែជារឿងមួយត្រឹមត្រូវក៏ប៉ុន្តែក្នុងកលៈទេសៈនេះបងប្អូនឧក្រិដ្ឋកម្មអនឡាញបងប្អូនមើលទៅកុំឲ្យខ្ញុំនិយាយទាំងគណៈបកប្រជាជនទាំងអ្នកត្រពងលោកហ៊ុនសែនចិនស៊ីជានរណាបងប្អូនមើលទៅចិនស៊ីទៀតទីប្រឹក្សាលោកហ៊ុនសែនទីប្រឹក្សាហេងសំរិនទីប្រឹក្សាសខេងចុងក្រោយមកទីប្រឹក្សាហ៊ុនម៉ាណែតទៀតដោយសារអីចិនស៊ីមានលុយចិនស៊ីចំណាយទៅលើគណៈបកប្រជាជនរាប់ពាន់លានដុល្លារសូម្បីចៅហ៊ុនសែនកាលកូវីដមកជាប់នៅប្រទេសអូស្ត្រាលីចិនស៊ីឲ្យកប៉ាល់ហោះមួយអាចិត្តអាលឿនកប៉ាល់ហោះតូចតែលឿនបើកមកយកចៅហ៊ុនសែនតែម្នាក់ឯងបងប្អូនកាលកូវីដចំណាយប្រហែលកន្លះលានឡើងទៅកប៉ាល់ហោះទៅមកមួយជើងអានឹងស៊ូហ៊ុនសែនអត់ដឹងហ៎មិនបានលោកហ៊ុនសែននេះចូលចិត្តធ្វើពើហ្មងហើយឥឡូវនេះមកស្រែកថាអោក្រតកម្មអនឡាញនេះគេចូលពីណាមកអីដឹកនាំប្រទេសទាំងមូលណាអត់ដឹងថាគេចូលពីតាណាមកណាហើយចូលពីតាណាមកដែលអត់មានប៉ាសពតម៉ែអូកូនតាមកពិតគេចូលមកសិតតែមានប៉ាសពតទាំងអស់តែក្រុមអស់លោកដែលជាបណ្ដាញអាធំធំនឹងដកប៉ាសពតគេហើយបើលោកចង់ដឹងណាអត់បាច់សួរណាសួរហ៊ុនតូសួរកុកអានសួរលីចុងផាត់ឥឡូវនេះកុកអានលីចុងផាត់ហ៊ុនតូសហរដ្ឋអាមេរិកគេដាក់ទណ្ឌកម្មឲ្យគេស្រែកថាអ្នកនឹងគឺក្បាលម៉ាស៊ីនឧក្រិដ្ឋកម្មអនឡាញគាត់អត់ទាំងចាប់ផងនឹងមកចាប់អាកូនចៅដែលមានតែបងប្អូនណាហើយចិនស៊ីពេលដែលមុនបញ្ជូនគេទៅនឹងអត់មានបានសួរចម្លើយគេបន្តិចទេនៅឯណាចូលតាមណាតាមកាពិតលោកហ៊ុនសែនបកកែធ្វើពើឡាស្រីបកកែធ្វើពើលោកហ៊ុនសែនសុខាសុខាសុភ័ក្រស៊ីពីលបាទល្បិចពីលស៊ីពីលបងត្រឹមត្រូវណាលោកហ៊ុនសែនដឹងច្បាស់ជាងគេរឿងឧក្រិដ្ឋកម្មអនឡាញនេះនៅពេលដែលលោកប្រធានសំរងស៊ីមានប្រសាសន៍ថាឧក្រិដ្ឋកម្មអនឡាញដឹងក្រុមលោកហ៊ុនសែនស្រែកមកគេដៀលលោកប្រធានសំរងស៊ីសិតតែបំពល់សង្គមនិយាយភ្លើនិយាយចេះចុះតែឥឡូវមិនហើយណាឥឡូវមិនហើយថៃចូលយកទឹកដីខ្មែរក៏ដៀលអ្នកដែលប្រឆាំងនិយាយថាភ្លើខុសអត់បាត់ដី1មីលីម៉ែត្រទេឥឡូវវាយ៉ាងម៉េចហើយណាយ៉ាងម៉េចហើយដែលលោកស្រែកថាអត់បាត់ដីទីបំផុតឡើងចុងបញ្ចប់ក្រសួងការពារប្រទេសចេញមកថាបាត់ដីលោកថាអត់មានឧក្រិដ្ឋកម្មអនឡាញចុងបញ្ចប់មកឥឡូវកំពុងតែតាមចាប់ឧក្រិដ្ឋកម្មអនឡាញណាដែលត្រីងៀតឆ្លៀតពងខ្ញុំបាននិយាយម្សិលមិញហើយឧក្រិដ្ឋកម្មអនឡាញត្រីងៀតឆ្លៀតពងនឹងប្រព័ន្ធនឹងវាយ៉ាងម៉េចបងប្អូនមានឆ្ងល់ទេអ្នកណាដែលឧក្រិដ្ឋកម្មអនឡាញនៅក្នុងប្រព័ន្ធរបស់គ្រួសារតកូលហ៊ុនដែលចេញពីចិនស៊ីចេញពីលីចុងផាត់ចេញពីអុកញ៉ាមួយចំនួនទៀតអានឹងនៅក្នុងប្រព័ន្ធគេអូខេអ្នកឯងរត់ពីមួយកន្លែងអញដឹកទៅមួយកន្លែងរត់ពីមួយកន្លែងពីអាគារធំមកចូលផ្ទះវិឡាចូលផ្ទះល្វែងឥឡូវតែខ្ទមក៏មានដាក់ដែរបងប្អូនឥឡូវហ្នឹងខ្ទមសង្កសីធ្វើដាក់ឧក្រិដ្ឋកម្មអនឡាញ4ដល់20នាក់ក៏ឆ្លៀតពងដាក់ដែរមិនស្អីរបបលោកហ៊ុនសែនមិនអាចបំបត្តិឧក្រិដ្ឋកម្មអនឡាញនេះទេតែកាលណាបំបត្តិទៅរបបនឹងអត់លុយហើយតអត់លុយងាប់ហើយបិទអត់បានទេបងប្អូនអញ្ចឹងរាល់ថ្ងៃនេះលោកហ៊ុនសែនចុះទឹកកពើឡើងលើខ្លាបើគាត់បាត់អត់មានលុយបង់ឲ្យមន្ត្រីរាជការជាពិសេសទៅប៉ូលីសទាហានតអត់មានលុយបង់ប្រាក់ខែគាត់ដួលតោងហើយបើមិនបិទទេសហរដ្ឋអាមេរិកគេនឹងជន់កកគាត់រត់ទៅណាគ្មានកលារត់ទេខ្ញុំមើលមិនដឹងកលាណាទេដែលលោកហ៊ុនសែនមានកលារត់ខ្ញុំមើលលោកហ៊ុនសែនដែលធ្លាប់លេងអុកគេអុកស្ដាច់មកក្តាំងនេះគឺចប់ហ្មងលោកហ៊ុនសែនគ្មានកលាដើរទេអញ្ចឹងរកកន្លែងអត់ឃើញដែលត្រូវថាដើរកលាណាដែលដើរបានអត់ហើយលោកហ៊ុនសែនដែលគាត់និយាយស្អីក៏ដោយគឺមានតែបោកហើយនឹងផោដូចខ្ញុំលើកអញ្ចឹងឧក្រិដ្ឋកម្មអនឡាញគេនិយាយតែមានឧក្រិដ្ឋកម្មអនឡាញគេគាត់ចោទថាគេអាក្រក់គាត់ចោទថាគេនិយាយពលឹះបន្ថែមដល់ឥឡូវចេញឧក្រិដ្ឋកម្មអនឡាញកាលដែលអេតបងប្អូនមានចាំទេណា អ្នកណាប្រជុំនៅក្នុងនេះពាក់ម៉ាស់ដេញចេញទាំងអស់ខ្លាមខ្លាចទៅខ្លាចអាចខ្លាទីបំផុតខ្មែរស្លាប់មិនចេះតិចអ្នករបបលោកហ៊ុនសែនបំបិតអាចំនួនស្លាប់នឹងហើយអួតពិភពលោកថាអញប្រកែជាងគេខ្មែរអញអត់ស្លាប់បោកសុតបងប្អូនខ្មែរស្លាប់ច្រើនណាស់បើជំនាន់កើតអេដនឹងតែលោកហ៊ុនសែនអត់ឲ្យផ្សាយអ្នកណាហ៊ានផ្សាយអ្នកណាប្រមូលទិន្នន័យនឹងអត់ដាច់ខាតអត់ប្រមូលទេតែលោកហ៊ុនសែនអត់ឲ្យប្រមូលហើយណាហ៊ានប្រមូលរឿងឡើយអានឹងឯងបងប្អូនចឹងបានថារបបលោកហ៊ុនសែននេះគឺលោកហ៊ុនសែននេះដឹកនាំប្រទេសច្បុកច្បល់បាយបិណ្ឌទៅជាបាយបាតដូចបាយលុកបាយឡយ៉ាងការដឹកនាំប្រទេសនៃគ្រួសាររបស់គាត់ចឹងបានតែយើងមិនត្រូវទុករបបនេះតទៅទៀតទេហើយបើខ្ញុំមើលមិនដឹងថារត់ទៅណាទេរឿងឧក្រិដ្ឋកម្មអនឡាញនេះពិភពលោកមិនទុកលោកហ៊ុនសែនទេខ្ញុំហ៊ានថាអញ្ចឹងអត់ទុកទេកុំមកបោកគេពីរឿងថាយកឥឡូវហ្នឹងយកត្រីងៀតឆ្លៀតពងនឹងយកមកចាប់ដើម្បីយកធ្វើជាឈ្នន់ដែលថាអូឥឡូវគាត់បានចាប់ឧក្រិដ្ឋកម្មអនឡាញនេះហើយរឿងឧក្រិដ្ឋកម្មអនឡាញនេះណានៅក្នុងប្រព័ន្ធរបស់គាត់គឺអត់មានគ្រោះថ្នាក់អីទាំងអស់រហូតដល់នគរបាលណាដែលចាប់ត្រូវប្រព័ន្ធលោកហ៊ុនសែនរឿងហើយដល់ឯងមុនចាប់បើមិនសួរលោកហ៊ុនសែនទេរឿងហើយនគរបាលនឹងអញ្ចឹងត្រូវតែសួរគាត់ឲ្យច្បាស់ថាកន្លែងណាជាប្រព័ន្ធរបស់គាត់កន្លែងណាពួកត្រីងៀតឆ្លៀតពងពួកត្រីងៀតឆ្លៀតពងយ៉ាងម៉េចបងប្អូនចវាយខេត្តចវាយស្រុកដែលនៅតាមជីដែរនៅកន្លែងដែលមានឧក្រិដ្ឋកម្មអនឡាញនៅពេលដែលបណ្ដាញដែលក្នុងបណ្ដាញគេគេមានអាគារច្រើនរាប់មិនអស់ហើយរកបានលុយរាប់លានរាប់លានចវាយខេត្តលុបលុនដែរ PM លុបលុនដែរអញ្ចឹងបង្កើតក្រុមរបស់អញឲ្យទៅធ្វើអាលុយនឹងចូលប្រព័ន្ធរបស់អញអានឹងងាប់ហ៊ុនសែនកំពុងតាមចាប់អានឹងបងប្អូនបងប្អូនមើលប្រធាន PM ចវាយខេត្តនៅមណ្ឌលគិរីនៅហើយជាប់កកអានឹងអានឹងសិតអាស៊ីក្រៅហើយអានឹងអានឹងត្រីងៀតឆ្លៀតពងបងប្អូនហើយតែត្រីងៀតឆ្លៀតពងនៅហើយអត់មានអត់មានអាចនៅបានទេសុភ័ក្របាទហ៊ុនសែនកាន់ជើងមានអង្លៀងមេស្កេមធំនៅអាស៊ីបងបាទលោកហ៊ុនសែនឃើញគាត់ត្រូវឲ្យគាត់ហោះទៅជួបបងធរបងធរគាត់ហ្នឹងគាត់រៀបចំតាំងពីជំនាន់ហ្នឹងមកបើនិយាយរួមតាមគេដឹងតាំងពី2011ម្លេះគេចាប់ផ្ដើមរៀបចំតាំងពី2011មែនបងប្អូនមិនតិចទេយូរឆ្នាំហើយយើងមើលអាគារនៅកំពង់សោមនៅពេលដែលចិនមកចាប់ផ្ដើមសង់អាគារលោកហ៊ុនសែនគាត់ដឹងអាគារនឹងសិតអាគារស្កេមហើយគាត់ឲ្យសង់តាមចិត្តអាណាសង់អាលុំអាណាសង់អីគាត់អត់មានរករឿងបន្តិចទីបំផុតឡើងគឺអាគារនឹងคล้ายទៅជាអាគារស្កេមទាំងអស់កូវីដអឺលីហេងបាទសួស្តីបាទហ៊ុយហ៊ុយតង់បាទកូវីដអរគុណហ៊ុយតង់បាទអញ្ចឹងសុខាដើរដល់ទីបញ្ចប់ត្រឹមត្រូវលោកហ៊ុនសែនដើរដល់ទីបញ្ចប់ហើយចុងក្រោយបងបូរមីសួស្តីកូវីដ19មិនមែនអេទេបាទកូវីដ19ហ្នឹងសុំទោសកូវីដ19ហ្នឹងបងប្អូនមើលកូវីដ19ដែលលោកហ៊ុនសែនស្រែកថាអត់មានទេហើយបើកឲ្យជើងកប៉ាល់ហោះមកពីវូហាន direct ចូលស្រុកខ្មែរទៀតគោលបំណងអីណាម៉ាស់ខ្មែរមួយចំនួននឹងខ្ញុំដឹងច្បាស់អ្នកដែលរកស៊ីម៉ាស់អ្នកខ្លះសឹងខ្លាយទៅជាសល់លុយក្បែរកន្លះលានបងប្អូនគាត់គាត់ជួញម៉ាស់ពូម៉ាស់ជំនាន់ដែលមិនទាន់មានរឿងអីណាមួយដុំ50ហ្នឹងណាតែ1ដុល្លារទេអានឹងគេលក់រាយហើយអ្នកដែលទិញពីបោះដុំមកត70សេនទេមួយដុំយកមកលក់1ដុល្លារចំណេញ30សេនអានឹងខ្ញុំដឹងដោយសារខ្ញុំមានមិត្តភ័ក្តិអ្នកលក់អាហ្នឹងដល់ពេលមានកូវីដនេះកើតឡើងមកគាត់កំងម៉ាស់ពីវៀតណាមមកកំងម្ដង100កេសគាត់តែទេទៅកំងអាអាម៉ាស់នឹងមិនទាន់មកដល់ផងឡើងក្រឹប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 គាត់កំងមកទៀតរាប់ពាន់កេសមកទៀតកំងតាំងពីអឺមួយដុំ50នឹងវា70សេនក្រោយតែ2 3ថ្ងៃឡើងមួយដុំ2ដុល្លារក៏គាត់កំង5ដុល្លារគាត់កំងរហូតយកមកលក់មួយដុំអាចលក់បាន25ដុល្លារបងប្អូនអ្នកណាអ្នកទិញចិនបែរទៅក៏ម៉ាស់ចុះពីលើឡានអ្នកណាអ្នកទិញចិនប្រមូលទិញយកទៅស្រុកចិនអស់មូលហេតុអីគេសួរចិនអត់មានមានមិនបានប្រមូលម៉ាស់ពីស្រុកខ្មែរទៅគោលបំណងរបស់គេគឺឲ្យខ្មែរស្លាប់ប្រមូលម៉ាស់ទៅអត់មានម៉ាស់ខ្មែរយើងឆ្លងពេញនឹងក៏ប៉ុន្តែវាជាសំណាងល្អដែរដែលខ្មែរយើងវាមានអាឈាមរបស់យើងនឹងវាមានអាប្រព័ន្ធមួយដែលការពារផ្ដាសាយការពារអាកូវីដនឹងខ្មែរយើងអត់សូវឆ្លងអានឹងធម្មជាតិរបស់យើងបានអានឹងការពារអានឹងឧទាហរណ៍ដូចជានៅប្រទេសក្រៅដែលគេឆ្លងដោយសារអីអ្នកនៅក្រៅនេះគឺថាជំងឺឆ្លងជំងឺផ្ដាសាយលឿនណាដោយសារឈាម គេនឹងវាអត់មានអាគ្រាប់ឈាមមួយដែលការពារប្រព័ន្ធនឹងចឹងហើយបាទខ្មែរយើងមិនសូវមានជំងឺផ្ដាសាយគ្រុនចាញ់អីច្រើនប្រហែលទេបើនៅក្រៅតប៉ះវឹបឆ្លងបដ ாய் ទៅចឹងអាទៅនឹងឯងដែលខ្មែរយើងអត់សូវឆ្លងចឹងវាជួយអានឹងដែរក៏ប៉ុន្តែគោលដៅរបស់គេគឺសម្រាប់ខ្មែរយើងដូចនៅប្រទេសអូស្ត្រាលីបងប្អូនណានេះជារឿងពិតណាមុនកូវីដឆ្នាំ2019នឹងមានចិនទៅទិញអាសម្ភារៈបរិខានៅប្រទេសអូស្ត្រាលីនឹងអូទិញឡើងអស់ពីឃ្លាំងស្រាប់ផ្ទុះកូវីដនឹងឡើងមកអូស្ត្រាលីដំបូងទេតាស់ដែរក៏ប៉ុន្តែអូស្ត្រាលីគេសំណាងនៅប្រទេសអូស្ត្រាលីគេមានរោងចក្រសម្ភារៈបរិខាហ្នឹងនៅក្នុងស្រុកអញ្ចឹងឯងទិញប្រហែលទិញគេផលិតគឹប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 មកវិញគ្រប់គ្រាន់របស់គេនៅសហរដ្ឋអាមេរិកអារឿងកពិចកប៉ុកអញ្ចឹងអត់សូវផលិតនៅអាមេរិកទេដូចជាម៉ាស់ដូចជាប្រដាប់លាងដៃអាសិនថៃស្អីស្អីហ្នឹងផលិតនៅស្រុកចិនព្រោះរោងចក្រអាមេរិកទៅបើកនៅស្រុកចិនជំនាន់ហ្នឹងដល់តែមានការខាងរោងចក្រហ្នឹងចិនវាអត់ឲ្យចេញមកដល់ឲ្យចេញមកអូអាមេរិកស្លាប់រាប់លានអ្នកស្លាប់រាប់លានអ្នកកាលតែកូវីដហ្នឹងក៏ប៉ុន្តែបើនិយាយពីសេដ្ឋកិច្ចបងប្អូនខ្ញុំឲ្យបងប្អូនយល់ពីបញ្ហាប្រទេសណាដែលស្លាប់ច្រើនបើនិយាយពីមនុស្សធម៌ហ្នឹងគឺយើងសោកស្ដាយស្លាប់មុនអាយុក៏ប៉ុន្តែបើនិយាយពីសេដ្ឋកិច្ចប្រទេសណាដែលស្លាប់ច្រើនជាងគេសេដ្ឋកិច្ចការច្រើនជាងគេជាពិសេសប្រទេសសេរីមូលហេតុកាលណាគាត់អាយុ70 80 90ស្លាប់បងប្អូនពិចារណាបើអាយុ70ស្លាប់ពេលហ្នឹងតែភាគច្រើនអាយុ60ជាងឡើងហ្នឹងគឺជួបកូវីដជំនាន់ហ្នឹងច្រើនតែស្លាប់មិនរស់ទេអញ្ចឹងនៅអាមេរិកស្លាប់រាប់លានបើសិនជាគាត់អត់ស្លាប់អានឹងយើងនិយាយពីរឿងសេដ្ឋកិច្ចណាបងប្អូនណាខ្ញុំមិននិយាយមើងងាយជីវិតគាត់ទេណាវាបែកក្រៅវិធានបទបន្តិចបើនិយាយពីសេដ្ឋកិច្ចពេលដែលអាយុ70អាចគាត់អាយុ90បានគាត់ស្លាប់នៅប្រទេសក្រៅចាស់ចាស់មិនងាយស្លាប់ទេលើកលែងតែកើតជំងឺពិសេសឧទាហរណ៍ដូចមហារីកដូចគាំងបេះដូងដូចអាហ្នឹងណាគាត់ស្លាប់បើធម្មតាហ្នឹងមិនងាយស្លាប់ទេចាស់ចាស់ដល់90អ្នកខ្លះក៏88ខ្លះ95អីក៏មានដែរអញ្ចឹងពីអាយុ70ទៅដល់90ខ្ញុំវាយប៉ុណ្ណឹង20ឆ្នាំក្នុងម្នាក់ទាំងលុយដែលគាត់ហូបចុកទាំងពេលដែលគាត់ឈឺ emergency ចូលពេទ្យជាមធ្យមនៅប្រទេសញូហ្សេឡង់300ដុល្លារក្នុងមួយថ្ងៃដែលរដ្ឋត្រូវចំណាយត្រូវមើលគាត់ម្នាក់ក្នុងមួយថ្ងៃនៅប្រទេសក្រៅដែលចាស់ចាស់ដែលរដ្ឋទៅថែគាត់នឹងចុះបើនៅញូហ្សេឡង់នេះពេលដែលគាត់ retire ទៅប្រាក់គាត់400ដុល្លារជាងក្នុងមួយអាទិត្យអញ្ចឹងក្នុងមួយថ្ងៃវាចូលប្រហែលចង់80ដុល្លារក៏ប៉ុន្តែពេលដែលឈឺទៅពេទ្យអត់មានបង់លុយទេហើយនៅញូហ្សេឡង់នេះបើ emergency ចូលមកយប់10000ដុល្លារបងប្អូនចឹងក្នុងមួយជីវិតគាត់អាចមុននឹងគាត់ស្លាប់នឹង emergency នឹងប៉ុន្មានដងទេហើយទៅគេង4 5យប់4 5យប់អីហ្នឹងបើរត់អស់លុយ4 50000 4 50000ណាអញ្ចឹងយើងវាយជាមធ្យម300ដុល្លារក្នុងមួយថ្ងៃចឹងសហរដ្ឋអាមេរិកស្លាប់1លានអ្នកចឹងសហរដ្ឋអាមេរិកមិនចំណាយទៅលើចាស់ចាស់នឹងតទៅទៀតមួយថ្ងៃសហរដ្ឋអាមេរិកចំណេញ300លានដុល្លារជាមធ្យមចុះ20ឆ្នាំបងប្អូនគុណមើលប្រហែលកោតអានឹងឯងដែលដូចខ្ញុំថាអញ្ចឹងអារឿងមនោសញ្ចេតនាយើងយើងនេះហើយតែបើគាត់ស្លាប់ទៅហើយរត់ចំណេញអាហ្នឹងដែលអត់បានចិញ្ចឹមគាត់20ឆ្នាំហ្នឹងចឹងហើយអាមេរិកសេដ្ឋកិច្ចត្រូវតឡើងក្រោយកូវីដហ្នឹងពួកគាត់លែងចិញ្ចឹមមនុស្សចាស់ចាស់អស់បាត់ហើយហ្នឹងអ្នកដែលនៅសល់សិតតែមនុស្សដែលមានកម្លាំងធ្វើការបង់ពន្ធឲ្យរដ្ឋហ្នឹងចឹងសេដ្ឋកិច្ចអាមេរិកមិនកាន់ចំណេញកក់កក់ពពកអញ្ចឹងចិនដែលធ្វើកូវីដកើតឡើងដើម្បីអីគោលបំណងគេហ្នឹងគឺដើម្បីគេហៅថាសង្គ្រាមជីវសាស្ត្រដល់តែធ្វើវាអត់ចេញអាមេរិកនៅតែប្រកែដដែលសូម្បីតែវ៉ាក់សាំងដែលមកពីអាមេរិកចនសុនទៅស្អីទៅសុទ្ធតែល្អទាំងអស់អញ្ចឹងអាមេរិកនៅតែខ្លាំងដដែលវាយអាមេរិកអត់ដួលទេអញ្ចឹងចិនជាអ្នកដួលខ្លួនឯងអាកូវីដហ្នឹងយើងមិនថាមកពីចិនទេគ្រាន់ថាពេលហ្នឹងចេញពីវូហានចេញពីវូហានដែលផ្ទុះចេញពីហ្នឹងមកអាហ្នឹងចង់ក៏គេថាចេញពីចិនដែរបើចេញពីវូហានហើយហ្នឹងខ្ញុំអានបងប្អូនខ្លះដែលនៅខាងក្រោមបងប្អូនលក់ម៉ាស់បាន20ដុល្លារ